ថ្មីនេះខ្ញុំទទួលបានសំណួរជាច្រើនពីបងប្អូនរបស់យើងតាក់ទងជាមួយនឹងការវិនិយោគទៅលើទីផ្សារភាគហ៊ុនដូច្នេះខ្ញុំបង្កើតវីដេអូនេះឡើងដើម្បីអាចឆ្លើយតបជាមួយនឹងសំណួរទាំងនោះហើយក្នុងឱកាសនេះដែរខ្ញុំគ្រាន់តែចង់បង្ហាញទៅបងប្អូនថាខ្ញុំមិនមែនជាអ្នកប្រឹក្សាផ្ដល់យោបល់ទៅលើផ្នែកហិរញ្ញវត្ថុឬមួយក៏ទីផ្សារភាគហ៊ុនឡើយខ្ញុំគ្រាន់តែមានចំណេះដឹងបន្តិចបន្តួចទៅលើផ្នែកនោះហើយខ្ញុំសង្ឃឹមថាការចែករំលែកចំណេះដឹងនេះនឹងអាចធ្វើឲ្យបងប្អូនយើងមួយចំនួនមានភាពវៃឆ្លាតជាងមុនជាមួយនឹងលុយហើយអាចធ្វើឲ្យពួកគាត់រស់នៅល្អប្រសើរជាងមុនតែប៉ុណ្ណោះជួបជាមួយនឹងខ្ញុំវានៅពេលបន្តិចទៀតនេះសំណួរទី1តើ Forex ជាការវិនិយោគដែរឬទេមុននឹងខ្ញុំឆ្លើយសំណួរមួយនេះខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនដឹងថា Forex មានន័យថា Foreign Exchange វាគឺជាការបំលាស់ប្ដូររូបិយប័ណ្ណវត្ថុមានន័យថាយើងអាចបំលាស់ប្ដូររូបិយប័ណ្ណវត្ថុរវាងលុយដុល្លារនិងលុយយូរ៉ូឬមួយក៏មាសជាមួយនឹងលុយដុល្លារមានន័យថានៅថ្ងៃអនាគតយើងគិតថាតើលុយដុល្លារនឹងឡើងថ្លៃឬមួយក៏ចុះថោកធៀបជាមួយនឹងលុយយូរ៉ូបើតាមស្ថិតិអ្នកដែលលេង Forex 90% គឺបាត់បង់លុយខ្ញុំមិនអាចឆ្លើយថា Forex មិនមែនជាការវិនិយោគទេប៉ុន្តែសម្រាប់ប្រជាជនទូទៅខ្ញុំយល់ថាគួរតែជៀសវាង Forex មូលហេតុអ្វីពីព្រោះថា Forex ជាក់ស្ដែងតាមការពិតសម្រាប់តែមនុស្សដែលមានចំណេះដឹងអ្នកមានបទពិសោធន៍ហើយអ្វីដែលសំខាន់ជាងនោះគឺសម្រាប់អ្នកដែលមានព័ត៌មាននៅក្នុងដៃនៅពេលដែលគេមានព័ត៌មាននៅក្នុងដៃគេដឹងថាលុយដុល្លារនឹងមានបម្រែបម្រួលយ៉ាងណាប៉ុន្តែចំពោះមនុស្សធម្មតាវិញជាក់ស្ដែងតាមការពិតយើងមិនត្រឹមតែមិនមានចំណេះដឹងនិងបទពិសោធន៍ឡើយសូម្បីតែព័ត៌មានក៏យើងមិនមានដែរនេះគឺជាមូលហេតុដែលយើងងាយនឹងបាត់បង់លុយរបស់យើងហើយមួយវិញទៀតខ្ញុំយល់ថា Forex វាគ្រោះថ្នាក់ជាងយកលុយទៅលេងកាស៊ីណូទៅទៀតមូលហេតុអ្វីពីព្រោះនៅពេលដែលយើងយកលុយទៅលេងកាស៊ីណូឧទាហរណ៍ថាយើងមានលុយ$100យើងចាក់$100បើសិនបើយើងចាញ់យើងអស់លុយនោះហើយយើងអាចត្រឡប់មកផ្ទះវិញប៉ុន្តែចំពោះ Forex វិញមានន័យថានៅពេលដែលយើងទៅលេង Forex ឈ្មួញកណ្ដាលនឹងឲ្យយើងខ្ចីលុយបន្ថែមវាអាស្រ័យទៅលើឈ្មួញកណ្ដាល broker តើគាត់ឲ្យយើងខ្ចី2ដង10ដងឬមួយក៏100ដងឧទាហរណ៍ថាប្រសិនបើឈ្មួញកណ្ដាលនោះអាចឲ្យយើងខ្ចី10ដងយើងមានតែ$100ទេប៉ុន្តែយើងចាក់$1000ហើយករណីប្រសិនបើយើងភ្នាល់ចាញ់នោះមានន័យថាបងប្អូននឹងត្រូវត្រឡប់មកផ្ទះលក់ទ្រព្យសម្បត្តិរបស់ខ្លួនដើម្បីសងបំណុលទាំងនោះនេះគឺជាមូលហេតុដែលខ្ញុំយល់ថា Forex វាគ្រោះថ្នាក់ជាងយកលុយទៅលេងនៅកាស៊ីណូទៅទៀតដូច្នេះហើយចំពោះមនុស្សទូទៅដែលគ្មានបទពិសោធន៍និងព័ត៌មាននៅក្នុងដៃសូមកុំលេង Forex ឲ្យសោះសំណួរទី2តើការទិញភាគហ៊ុនជាការវិនិយោគដែរឬទេនេះប្រសិនបើបងប្អូនទិញភាគហ៊ុនក្នុងរយៈពេលយូរអង្វែងវាគឺជាការវិនិយោគតាមការពិតការទិញភាគហ៊ុនគឺជាផ្នែកមួយនៃការវិនិយោគដែលមនុស្សទូទៅតែងតែជ្រើសរើសវិធីសាស្ត្រមួយនេះក្នុងការបង្កើតទ្រព្យសម្បត្តិរបស់ពួកគេឧទាហរណ៍ថាប្រជាជនចិនភាគច្រើនពួកគាត់ចូលចិត្តវិនិយោគទៅលើទីផ្សារអចលនវត្ថុប៉ុន្តែចំពោះជនជាតិអាមេរិកនិងជនជាតិអឺរ៉ុបវិញពួកគាត់ភាគច្រើនគឺចូលចិត្តទៅលើការវិនិយោគទៅលើទីផ្សារភាគហ៊ុននេះឯងអ្វីដែលបងប្អូនរបស់យើងមានការភ័ន្តច្រឡំច្រើនពួកគាត់គិតថាការវិនិយោគទៅលើទីផ្សារភាគហ៊ុនវាដូចជាមួយនឹងការលេង Forex តាមការពិតរបស់ពីរនេះគឺជារឿងដាច់ពីឡែកពីគ្នាខ្ញុំក៏ចង់យកឱកាសនេះដើម្បីបញ្យល់ទៅកាន់បងប្អូនឲ្យយល់ច្បាស់ជាងមុនការទិញភាគហ៊ុនមានន័យថាយើងទិញចំណែកមួយនៃក្រុមហ៊ុនហើយយើងអាចក្លាយទៅជាផ្នែកមួយនៃម្ចាស់ក្រុមហ៊ុនឧទាហរណ៍យើងឃើញ Starbucks គាត់មានសាខាគ្រប់ទូទាំងពិភពលោកទាំងអស់ហើយអ្នកដែលទៅហូបកាហ្វេនៅ Starbucks គឺពេញដូច្នេះយើងគិតថា Starbucks ប្រហែលជាមួយឆ្នាំចំណេញលុយច្រើនហើយដូច្នេះយើងចង់ក្លាយទៅជាម្ចាស់នៃក្រុមហ៊ុន Starbucks ហើយដើម្បីអាចក្លាយទៅជាផ្នែកមួយនៃម្ចាស់របស់ក្រុមហ៊ុន Starbucks យើងត្រូវតែទិញភាគហ៊ុនរបស់ Starbucks ប៉ុន្តែភាគហ៊ុនរបស់ Starbucks លក់នៅទីផ្សារភាគហ៊ុនអាមេរិកដោយសារតែ Starbucks គឺជាក្រុមហ៊ុនអាមេរិកដូច្នេះយើងត្រូវតែតាក់ទងជាមួយនឹង broker ឈ្មួញកណ្ដាលណាដែលគេលក់ភាគហ៊ុន Starbucks មកឲ្យយើងហើយនៅពេលដែលយើងទិញភាគហ៊ុនរបស់ Starbucks នោះមានន័យថាយើងគឺជាផ្នែកមួយនៃម្ចាស់ក្រុមហ៊ុនរបស់ Starbucks ជាក់ស្ដែងតាំងពីពិតយើងក៏មានក្រុមហ៊ុនមួយចំនួនដែលគាត់លក់ share របស់គាត់នៅទីផ្សារភាគហ៊ុនកម្ពុជាដែរនេះប្រសិនបើបងប្អូនចង់ក្លាយទៅជាម្ចាស់ក្រុមហ៊ុននៃក្រុមហ៊ុនកម្ពុជាយើងអាចទៅទិញភាគហ៊ុនទាំងនោះនៅសារភាគហ៊ុនកម្ពុជាបានប៉ុន្តែសំណួរសួរថាមូលហេតុអ្វីបានជាយើងត្រូវទិញភាគហ៊ុនទាំងនោះនេះក៏ព្រោះតែយើងមើលឃើញសក្តានុពលរបស់ក្រុមហ៊ុនទាំងនោះដែលយើងមើលឃើញថានៅក្នុងរយៈពេល10ឆ្នាំក្រោយតើក្រុមហ៊ុននោះនឹងអាចរីកចម្រើន
10 ដងឬមួយក៏100 ដងដែរឬទេនៅពេលដែលយើងដាក់លុយ$1នៅថ្ងៃនេះតើ10ឆ្នាំក្រោយ$1នោះនឹងអាចប្រែក្លាយទៅជា$10ឬមួយក៏$100ដែរឬទេនេះគឺជាមូលហេតុដែលយើងត្រូវតែជ្រើសរើសក្រុមហ៊ុនមួយណាដែលមានសក្តានុពលពួកគេអាចប្រែក្លាយនិងពង្រីកខ្លួនទំហំ10 ដង100 ដងនៅក្នុងរយៈពេល10ឆ្នាំក្រោយសំណួរទី3តើការវិនិយោគទៅលើទីផ្សារភាគហ៊ុនអាចធ្វើឲ្យយើងមានក្នុងរយៈពេលឆាប់ដែរឬទេតាមការយកឃើញរបស់ខ្ញុំយល់ថាវាអាច yes ហើយវាក៏អាច no ផងដែរខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនយល់ថារាល់ការវិនិយោគដែលអាចធ្វើឲ្យបងប្អូនមានក្នុងរយៈពេលឆាប់វាក៏អាចធ្វើឲ្យបងប្អូនអស់លុយក្នុងរយៈពេលឆាប់នោះដែរដូច្នេះហើយយើងគួរតែបង្កើនចំណេះដឹងរបស់យើងហើយយើងធ្វើការវិនិយោគក្នុងរយៈពេលយូរអង្វែងដូចខ្ញុំនិយាយខាងលើ5ទៅ10ឆ្នាំដូច្នេះហើយយើងគួរតែសម្លឹងមើលក្រុមហ៊ុនល្អណាដែលអាចពង្រីកខ្លួនដែលអាចបង្កើតចំណូលនិងលុយចំណេញក្នុងរយៈពេល5ឆ្នាំឬមួយក៏10ឆ្នាំទៅមុខទៀតជាជាងយើងជ្រើសរើសយក stock ណាដែលអាចធ្វើឲ្យយើងកើនឡើងលុយក្នុងរយៈពេលលឿនមានតារាងក្រុមហ៊ុនមួយចំនួនដែលខ្ញុំចង់ឲ្យបងប្អូនមើលឃើញឧទាហរណ៍ថាបើសិនបើយើងដាក់លុយ$1កាលពី10ឆ្នាំមុនបើសិនបើយើងដាក់លុយទៅក្នុងក្រុមហ៊ុន Tesla ថ្ងៃនេះវានឹងកើនទៅដល់$152ហើយបើសិនបើយើងដាក់នៅក្នុងក្រុមហ៊ុន Apple $1ថ្ងៃនេះយើងនឹងបាន$11បើសិនបើដាក់ក្នុងក្រុមហ៊ុន Google យើងនឹងបាន$9.3ហើយបើសិនបើយើងទិញ S&P 500យើងទទួលបាន$3មកវិញហើយបើសិនបើយើងទិញមាសក្នុងរយៈពេល10ឆ្នាំមុននោះយើងនឹងខាត 6% ហើយបើសិនបើយើងដាក់លុយទៅ Bitcoin វិញកាលពីរយៈពេល10ឆ្នាំមុនថ្ងៃនេះយើងទទួលបាន$9,946មកវិញប៉ុន្តែតារាងនេះវាគ្រាន់តែជាអតីតកាលតែប៉ុណ្ណោះសំណួរសួរថាតើនៅថ្ងៃអនាគត10ឆ្នាំក្រោយក្រុមហ៊ុនមួយណានឹងអាចបង្កើនប្រាក់ចំណូលឲ្យយើងកាន់តែច្រើនដូច្នេះហើយនៅថ្ងៃនេះយើងត្រូវតែសម្លឹងមើលតើក្រុមហ៊ុនមួយណានឹងអាចពង្រីកខ្លួនក្នុងរយៈពេល5ឆ្នាំឬមួយក៏10ឆ្នាំទៅមុខទៀតសំណួរទី4តើខ្ញុំគួរតែរៀនតាក់ទងជាមួយនឹងការវិនិយោគនៅកន្លែងណានេះបើសិនបើតាមយោបល់ខ្ញុំយល់ថាតាមការពិតយើងមានវីដេអូព្រីជាច្រើនដែលបានបង្ហោះនៅតាម YouTube បងប្អូនគ្រាន់តែចេះពីរបៀបក្នុងការរៀននោះបងប្អូនអាចរៀនគ្រប់អ្វីទាំងអស់នៅលើโลกយើងនេះគ្មានអ្វីជាឧបសគ្គឡើយប្រសិនបើបងប្អូនគ្រាន់តែចេះពីរបៀបក្នុងការរៀនតែប៉ុណ្ណោះហើយដើម្បីអាចឲ្យបងប្អូនមានចំណេះដឹងក្នុងការរៀននេះខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនប្រើគន្លឹះសំណួរទាំង6នេះសួរខ្លួនឯងនេះគឺជាគន្លឹះសំណួរ 5WH ដំបូងយើងត្រូវសួរខ្លួនឯងថាតើយើងចង់រៀនអ្វីទី2ហេតុអ្វីក៏យើងចង់រៀនមុខវិជ្ជាមួយនោះទី3តើខ្ញុំគួរតែរៀនដោយរបៀបណាទី4តើខ្ញុំអាចរៀនមុខវិជ្ជានោះពីកន្លែងណាទី5តើអ្នកណាដែលខ្ញុំគួរតែស្ដាប់អ្នកណាដែលខ្ញុំគួរតែសមយោបល់ហើយទី6តើប្រភពមួយណាដែលគួរឲ្យទុកចិត្តបានតាមការពិតសំណួរមួយនេះប្រសិនបើបងប្អូនតែងតែសួរខ្លួនឯងខ្ញុំគិតថាបងប្អូននឹងមានភាពវៃឆ្លាតជាងមុនរាល់ធ្វើការសម្រេចចិត្តនិងរៀនពីរបៀបក្នុងការរៀនហើយគ្មានអ្វីដែលជាឧបសគ្គសម្រាប់បងប្អូនឡើយយើងអាចចូលទៅកាន់ YouTube រាល់វីដេអូនៅទីនោះគឺ free ទាំងអស់ហើយសម្រាប់ព័ត៌មានវិញយើងអាចចូលទៅកាន់ Twitter រាល់ព័ត៌មានដែលបង្ហោះនៅកាន់ Twitter វាគឺជាប្រភពមួយដែលគួរឲ្យទុកចិត្តបាននិងលឿនបំផុតខ្ញុំសង្ឃឹមថាវីដេអូនេះនឹងអាចធ្វើឲ្យបងប្អូនមានភាពវៃឆ្លាតជាងមុនតាក់ទងជាមួយនឹងការវិនិយោគទៅលើទីផ្សារភាគហ៊ុនហើយនៅសប្តាហ៍ក្រោយខ្ញុំនឹងបញ្យល់ពីកំហុសឆ្គំឆ្គងដែលអ្នកវិនិយោគទៅលើទីផ្សារភាគហ៊ុននេះតែងតែបង្កើតឡើងហើយប្រសិនបើអ្នកពេញចិត្តជាមួយនឹងវីដេអូមួយនេះសូមធ្វើការ like subscribe និង share ទៅកាន់មិត្តភ័ក្តិរបស់អ្នកដើម្បីឲ្យពួកគាត់សុទ្ធតែអាចមានចំណេះដឹងជាមួយនឹងការវិនិយោគទៅលើទីផ្សារភាគហ៊ុនហើយចំពោះអ្នកដែលចង់ស្វែងយល់បន្ថែមអាចចូលរួមនៅក្នុងក្រុមរបស់ខ្ញុំបានដែលគ្រាន់តែវាយឈ្មោះឈុនវានៅ Facebook group ហើយចូលរួមនៅក្នុងក្រុមនោះហើយនៅក្នុងឱកាសនេះដែរខ្ញុំក៏សូមថ្លែងអំណរគុណទៅកាន់អ្នកគាំទ្រ page ខ្ញុំជាថាវិការ supporter ដែលពួកគាត់បានផ្ដល់លុយមកកាន់ page របស់ខ្ញុំជារៀងរាល់ខែហើយថាវិការទាំងនោះខ្ញុំនឹងយកទៅបរិច្ចាគទៅមន្ទីរពេទ្យគុណថាបុប្ផា 100% ខ្ញុំសង្ឃឹមថាការចែករំលែកចំណេះដឹងនេះនឹងអាចធ្វើឲ្យប្រជាជនរបស់យើង live better, live richer and live smarter ជួបជម្រាបខ្ញុំវានៅវីដេអូបន្ត